សួស្តីអ្នកគ្នាជួបជាមួយខ្ញុំម្ដងទៀតហើយ G4 ហើយថ្ងៃនេះដែរខ្ញុំនឹងមកតផាតយើងតទៅមុខទៀតអ្នកគ្នាហើយថ្ងៃនេះខ្ញុំនឹងមករកលុយតទៀតអ្នកគ្នាហើយខ្ញុំភ្លេចប្រាប់អ្នកគ្នាខ្ញុំបានទិញ private អ្នកគ្នាអញ្ចឹងបើសិនជាអ្នកគេចង់លេងមួយខ្ញុំអីនេះឈ្មោះអ្នកគ្នាហើយខ្ញុំក៏សូមអធ្យាស្រ័យដែរអ្នកគ្នាដោយសារអីម្សិលមិញខ្ញុំអត់បានចេញវីដេអូអ្នកគ្នាដោយសារតែខ្ញុំរវល់រៀនអ្នកគ្នា ហើយមុននឹងចូលទៅដល់វីដេអូអ្នកគ្នាសូមចុច like subscribe អ្នកមួយយ៉ាងអ្នកគ្នាដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការលេងហ្គេមហ្នឹងតទៀតអ្នកគ្នាតើអ្នកគ្នាខ្ញុំទៅមើល fruit សិនអ្នកគ្នាចង់ដឹងថា fruit អីគេចូល stock ខ្លះអ្នកគ្នាមើលមាន bamboo អ្នកគ្នាអូមាន bamboo អ្នកគ្នា bamboo 10ខ្ញុំទិញសិនមើលមានអីគេអត់ទិញ bamboo អត់តអស់ទៀតមើលអ្នកគ្នាមានអឺ fruit អីល្អចូល stock អត់អត់មានទេអ្នកគ្នាឥឡូវខ្ញុំទៅដាំ bamboo តិចសិនអ្នកគ្នាមើលដាក់កន្លែងនេះអ្នកគ្នាចុចមួយមួយអ្នកគ្នាកុំឲ្យគៀងទូរស័ព្ទនេះចង់ខ្ទោះឲ្យអ្នកគ្នាតើអ្នកគ្នាខ្ញុំអឺដើរប្រមូលផលលេងតិចសិនអ្នកគ្នាដូចស្អីដើម bamboo ហ្នឹងវាអត់តន់ដោះទេអ្នកគ្នាអញ្ចឹងខ្ញុំដើរប្រមូលផលផ្លែប៉ោមតិចទៅអ្នកគ្នាតើអ្នកគ្នាដូរស្តុកឲ្យអ្នកគ្នាតែខ្ញុំសុំប្រមូលផលតិចទៀតសិនអ្នកគ្នាដោយសារអឺអត់សូវមានលុយដែរអ្នកគ្នាអញ្ចឹងខ្ញុំប្រមូលផលតិចទៀតទៅយកទៅលក់បារយើងទៅទិញអឺផ្លែឈើថ្មីបារអ្នកគ្នាឥឡូវខ្ញុំប្រមូលផលដើម bamboo សិនអ្នកគ្នាដោយសារឥឡូវវារឿងធំហើយអ្នកគ្នាមើលយកទៅលក់សិនអ្នកគ្នាបានមែនសង្ឃឹមថាវាឲ្យថ្លៃចឹងអ្នកគ្នាអូអ្នកគ្នាបាន 29K អ្នកគ្នាច្រើនខ្លាំងមែនតើអ្នកគ្នាអូម៉ែ 70K បាត់អ្នកគ្នាឥឡូវខ្ញុំទៅមើលផ្លែឈើសិនអ្នកគ្នាក៏លោដើម bamboo ចុះស្តុកទៀតចឹងណាមើលមាន bamboo អ្នកគ្នាអូមានអ្នកគ្នាសល់9អ្នកគ្នាទិញហ្នឹងគឺជាអត់ឃើញដើមល្អចុះស្តុកហោះអ្នកគ្នាឃើញតែដើម bamboo មួយហើយខ្ញុំសុំទៅឆែកហាងឆេង fruit ទីសិនអ្នកគ្នាងាប់ហើយអ្នកគ្នា bamboo អត់គុណពីងបើគុណ2អែមអ្នកគ្នាតោះឥឡូវយើងកុំខ្វល់យើងមកដាំដើម bamboo យើងតទៀតអ្នកគ្នាខ្ញុំដាក់ដាំសិន OK ដាក់បាញ់នោះក៏ខ្ញុំមួយទៀតអ្នកគ្នាអូគៀងណាស់អ្នកគ្នាទូរស័ព្ទខ្ញុំឥឡូវឥឡូវខ្ញុំឡើងទៅប្រមូលផលដើមប៉ោមតអ្នកគ្នាដូចជាអត់តអស់ទេមើលទីនោះនៅលើទីអ្នកគ្នាបែរអស់សិនមកសិតប៉មអ្នកគ្នាអើយតាប៉មហ្នឹងឃើញច្រើនចឹងមែនអ្នកគ្នាតែលក់អត់ដែលបានថ្លៃទេអ្នកគ្នាលក់បានតិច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 អ្នកគ្នាបើសិនជា bamboo វិញតាមដើមពីរដើមវិញអ្នកមានបារៃតែអាដើមប៉មនេះឃើញច្រើនចឹងមែនអ្នកគ្នាតែបានតិចខ្លាំងមែនតើអ្នកគ្នាឥឡូវខ្ញុំមកមើល bamboo ខ្ញុំសិនអ្នកគ្នាដឹងការធំហើយណាអង្គុយលេងឈើលើដើម bamboo លេងសិនអ្នកគ្នាឲ្យវាប្រញាប់ធំអញ្ចឹងណាតើអ្នកគ្នាប្រមូលផលបាននេះអ្នកគ្នាខ្ញុំអឺបេះយកទៅលក់អស់សិនអ្នកគ្នាដឹងឲ្យបានថ្លៃទេធានាអ្នកគ្នាដោយសារឃើញអាដើមមួយទៀតវាធំលើសគេអ្នកគ្នាមើលពូឲ្យមែនពូឲ្យថ្លៃទៀតមកអីអូអ្នកគ្នាបាន 13K អ្នកគ្នាមិនបាន 13K ច្រើនទេឥឡូវខ្ញុំទៅមើលសិនអ្នកគ្នាអូអត់តដូរស្តុកអ្នកគ្នានៅសល់3នាទីទៀតមិនអ្នកគ្នាខ្ញុំអង្គុយចាំតិចទៀតទៅវាដូរស្តុកឲ្យអ្នកគ្នាទិញដើមហ្នឹងមួយសិនអ្នកគ្នាចង់ដឹងថាដើមហ្នឹងដើមអីគេអ្នកគ្នាឃើញតំណងអ្នកគ្នាដាំទុកហ្នឹងមួយចាស់ឥឡូវខ្ញុំទៅទិញកន្លែងដាំឲ្យបានគុណ4សិនអ្នកគ្នាឥឡូវចំការយើងយើងដាំបាន4 slot អ្នកគ្នាអញ្ចឹងវារឿងក្រនដែរអ្នកគ្នាកុំឲ្យចំការយើងវិញ្ញាញ៉ៃអញ្ចឹងណាគ្នាបាទឥឡូវមានជាការអត់សុខជាខ្លាំងអ្នកគ្នាឥឡូវខ្ញុំមកឡើងលើដើមឈើលេងសិនអ្នកគ្នាដោយសារអត់ដឹងតែធ្វើអីអាស្តុកហ្នឹងក៏វាអត់តន់ដូរទៀតអ្នកគ្នាអញ្ចឹងមានតែឈើលេងលើដើមឈើអញ្ចឹងណាអ្នកគ្នាអូយធ្លាក់ទៅវិញបាត់ឥឡូវមានតែនិយាយទៅរត់លេងជុំវិញចកាហ្នឹងលេងអ្នកគ្នាអូអ្នកគ្នាខ្ញុំក៏បានទៅទិញទន្សាយមួយដែរអ្នកគ្នាដូចស្អីខ្ញុំមានអារម្មណ៍ថាខ្ញុំរត់យឺតខ្លាំងណាស់គ្នាអញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំទិញទន្សាយមួយអ្នកគ្នាដើម្បីកុំឲ្យយើងរត់យឺតពេកអ្នកគ្នាមកកូនបើចិត្តទេកូនបើចូលលឿនណាស់នេះអ្នកគ្នាឃើញខ្ញុំរត់យឺតខ្លាំងមែនតើអ្នកគ្នាអញ្ចឹងខ្ញុំទិញទន្សាយមួយអ្នកគ្នាដើម្បីឲ្យខ្ញុំរត់រៀងលឿនអញ្ចឹងណាគ្នាមកកូនបើចូលទេកូនបើចូលមករត់យូរមែនណាអ្នកគ្នាអឺគេខ្ជិលដែរអ្នកគ្នាមើលអ្នកគ្នាពេលខ្ញុំដាក់ទៅមិនដឹងថារត់លឿនជាងមុនអ្នកគ្នា អ្នកគ្នាជាមួយខ្ញុំរត់អ្នកគ្នាឃើញលឿនជាងមុនអ្នកគ្នាខ្ញុំទិញអាស្រ័យដើម្បីរត់លឿនទៅលុចចំការគេអ្នកគ្នាកុំមាត់ដែរអ្នកគ្នាកុំមាត់ប្រាប់គេហើយឥឡូវខ្ញុំសប្បាយចិត្តជាខ្លាំងអ្នកគ្នាដោយសារយើងបានសត្វទន្សាយមួយអ្នកគ្នាទុកសួរបលែង2នាក់អ្នកគ្នាកុំឲ្យអត់សពអញ្ចឹងណាឥឡូវខ្ញុំឡើងដើមឈើលេងសិនអ្នកគ្នាទាំងធ្វើអីហងអាស្តុកក៏វាអត់តន់ដូរទេអ្នកគ្នាអូខ្ញុំទៅមើលស្តុកសិនអ្នកគ្នាខ្វះប៉ុន្មានទៀតគេដូរអ្នកគ្នាមើលទៅឆែកស្តុកតិចសិនអ្នកគ្នាអូអ្នកគ្នាសល់50វិនាទីទៀតទេអ្នកគ្នាយើងដកស្តុកឲ្យអ្នកគ្នាឥឡូវខ្ញុំទៅផ្ទះខ្ញុំតិចសិនអ្នកគ្នាឌីសាឥឡូវអត់ដឹងធ្វើអីអ្នកគ្នាឌីសអីនៅសល់50វិនាទីទេអ្នកគ្នាចឹងមានតែរត់លេងអ្នកគ្នាចាំមើលអាពេលអត់ដល់តិចចាំខ្ញុំមកវិញអ្នកគ្នាឥឡូវខ្ញុំសុំ AFK តិចសិនអ្នកគ្នាតើអ្នកគ្នាបន្តពីអង្គុយលេងមួយយូរមកខ្ញុំសុំទៅឆែក stock តិចសិនអ្នកគ្នាចង់ដឹងថាឥឡូវ stock គេដូរនៅអ្នកគ្នាឆែកមើលតិចសិនផាយាអូអ្នកគ្នាសល់7វិនាទីទេអ្នកគ្នាខ្ញុំចាំតិចទៅ4 3 2 1 0អ្នកគ្នាចាំមើលអូបាំបូចុះ stock ទីអ្នកគ្នាតិចអស់កុំຕົកអ្នកគ្នាឲ្យតែឃើញបាំបូយើងកុំຕົកអូផ្លែគេមិនអ្នកគ្នាអូផ្លែ mango អ្នកគ្នាផ្លែស្វាយដូចជាឃើញតែផ្លែស្វាយមួយអ្នកគ្នាដែលល្អអ្នកគ្នាឥឡូវខ្ញុំទៅឥឡូវខ្ញុំទៅដាំបាំប៊ូតិចសិនអ្នកគ្នាតោះឥឡូវទៅដាំតិចសិនអ្នកគ្នាតើយើងដាំដាក់ជីចូលអ្នកគ្នាស្អាតអូវីក៏មិនអ្នកគ្នាវីវីទៅអូអ្នកគ្នាទូរស័ព្ទខ្ញុំមានជាការឡៃជាខ្លាំងអ្នកគ្នាចិត្តខ្ទោះហើយអូខ្ញុំទិញតាមម្ដងទីសិនអ្នកគ្នាយកទៅដាំលេងអ្នកគ្នាដាក់លេងនេះOK អ្នកគ្នាតាមឲ្យខ្ញុំទៅអង្គុយលេងឯសិនដើមឆាប់ធំដើមឆាប់ធំខ្ញុំវាយទីសិនអ្នកគ្នាឲ្យដើមខ្ញុំឆាប់ធំសឹកខ្ញុំតាវាយទៅវាបានរីកធំអឺដូចគេដូចឯងអ្នកគ្នាអាបប៉ិនប៉ិនយាអ្នកគ្នាដឹងលោកថ្លៃកប់បរៃឥឡូវគួយចាំអ្នកគ្នាខ្វះតែបន្តិចទេវាធំមកហើយអ្នកគ្នាឥឡូវវាធំបានមួយមួយអ្នកគ្នាមើលការធំវាយលឿនលឿនមកអូអ្នកគ្នាធំចិត្តហើយអ្នកគ្នាអូឌីអស់ហើយអ្នកគ្នាប្រមូលផលតិចសិនអ្នកគ្នាលឿនយកអស់អ្នកគ្នាយកទៅលើកទីសិនអ្នកគ្នាបានម៉ែណាមើលឲ្យថ្លៃតិចមកពួយឲ្យថ្លៃតិចមកមើលពួយឲ្យណាអ្នកគ្នាអូឲ្យ 90K អ្នកគ្នា 90K កុំអន់ណាអ្នកគ្នាឥឡូវខ្ញុំសុំទៅចូល server ធម្មតាដើម្បីទៅលុយគេអ្នកគ្នាតើអ្នកគ្នាខ្ញុំបានចូលទៅដល់ world ធម្មតាអ្នកគ្នាដើម្បីលួចគេអ្នកគ្នាតែដល់ពេលខ្ញុំចូលទៅដល់ server ធម្មតាអ្នកគ្នាទូរស័ព្ទខ្ញុំចិត្តខ្ទោះឯអ្នកគ្នាគឺផ្ទះគេធំធំពេកអ្នកគ្នាហើយទូរស័ព្ទខ្ញុំទូរស័ព្ទរៀងអន់ដែរអ្នកគ្នាអញ្ចឹងចិត្តផ្ទុះទូរស័ព្ទឯអ្នកគ្នាឃើញរៀងកៀងកៀងអ្នកគ្នាមិនចិត្តយកឯអ្នកគ្នាយើងត្រៀមលុយគេសិនអ្នកគ្នាមើលតែណាតំណងតំណងឯកែងអត់អស់អ្នកគ្នានោះដើមក្រែមផ្ទះគេតំណងអ្នកគ្នាអូម្ចាស់គេនៅផ្ទះអ្នកគ្នាខ្ញុំមើលតិចសិនអូម្ចាស់គេគេដកដើមក្រែមគេយកទៅវិញអ្នកគ្នាខ្ញុំអង្គុយមើលអូផ្ទះនោះបើកសោអ្នកគ្នាថាទៅលុយទៅលុយទៅលុយលឿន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 កុំត់កុំត់ ពួកណៃចេញមកតែអញ្ចឹងមិនគេចេះរកអ្វីហ្នឹងមុខ លុយខ្លះអ្នកគ្នាយើងលុយជំរើសអ្នកគ្នាបងអញ្ចឹងទេវាច្បាស់ជាក្រខ្លួនឯងយំខានអ្នកគ្នាគេវាយង អញ្ចឹងមិនគេចេះរកអ្វីហ្នឹង បានអ្នកគ្នាបាន50អ្នកគ្នាបាន50អ្នកគ្នាអូដល់ម្ដងអ្នកគ្នាលុយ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 អស់លុយអេអត់លុយមកអត់លុយមកអ្នកគ្នាលុបបនទៀតអ្នកគ្នាអើយបាន78អ្នកគ្នាអឺអត់មកលុយទៀតកុំຕົកអ្នកគ្នាយើងលុយអស់អូទូរស័ព្ទខ្ញុំគៀងខ្លាំងមែនតើអ្នកគ្នាអូយគៀងណាស់អ្នកគ្នាអើយតើអ្នកគ្នាយើងលុយទៀតខ្ញុំយើងកុំខ្វល់អ្នកគ្នាយើងបេះតទៀតចាំម្ចាស់គេមកយើងគិតទៀតអ្នកគ្នាបេះបេះបេះអស់បេះអស់បេះអស់អ្នកគ្នាកុំឲ្យម្ចាស់គេមកតន់បេះបេះបេះអស់អូកាយយកកាយយកអ្នកគ្នាគ្មានតុកទេហើយទូរស័ព្ទខ្ញុំក៏ចិត្តផ្ទុះផងដែរអ្នកគ្នាតើអ្នកគ្នាយើងខ្វល់ទូរស័ព្ទខូចជំយើងទិញថ្មីអ្នកគ្នាឥឡូវខ្ញុំយកដាក់ផ្ទះសិនអ្នកគ្នាអូចិត្តខ្ទោយអ្នកគ្នាអូអ្នកគ្នាមកបែកនោះលុយគេបានមកកណៅអ្នកគ្នាហើយម្ចាស់គេដឹងអ្នកគ្នាឥឡូវខ្ញុំទៅបន្លំបន្លំលុយផ្ទះចាយនេះតិចសិនអ្នកគ្នាសឹកខំតែចាយក៏អត់ដឹងអ្នកគ្នាអូដើមបំបួអ្នកគ្នាដើមលក់បានថ្លៃអ្នកគ្នាលុយលឿនលឿនអូគៀខ្លាំងមែនតើអ្នកគ្នាចិត្តខ្ទោហើយចិត្តខ្ទោហើយលុយលុយលុយអូបានមកដើមឯអ្នកគ្នាលឿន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 អូពីដើមអ្នកគ្នាអូម្ចាស់គេមកហើយអ្នកគ្នាអូយឲ្យខ្ញុំមកចាឲ្យខ្ញុំខ្ញុំខ្ញុំកុំវាយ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 អឺគៀងអ្នកគ្នាអូខ្លាំងគៀងអ្នកគ្នាអើយងាប់ហើយខ្ញុំខ្ញុំងាប់ហើយអ្នកគ្នាពុះអូយអាយ៉ាក្បាស់តែអ្នកគ្នាច្រកក្រក់មែនចៃនេះអត់ចេះអាណិតឯងទេតិចសោះអ្នកគ្នាចាំអីអ្នកគ្នាយើងអឺទៅបេះដើមនេះហ្នឹងសិនអ្នកគ្នាកុំឲ្យគេលុយ អ្នកគ្នាផ្ទះពេលនេះដូចជាអត់អន់គេមកអ្នកគ្នាអាយ៉ាអឺលួចទៀតអ្នកគ្នាកុំខ្វល់អ្នកគ្នាអឺព្រឹកបាត់អ្នកគ្នាអើយស្ដាយប្រោយឥឡូវខ្ញុំអឺទៅលក់ផ្លែឈើដែលខ្ញុំលួចគេបានយកមាញ់សិនអ្នកគ្នាចង់ដឹងថាវាបានម៉ានអ្នកគ្នាតោះទៅលក់សិនអ្នកគ្នាពូពូឲ្យម៉ានពូដំណាំខ្ញុំដាំផ្ទាល់ដៃពូឲ្យថ្លៃតិចមកអូអ្នកគ្នាលៃខ្លាំងមកតែអ្នកគ្នាតោះអឺច្រឡំដៃអ្នកគ្នាទៅឆែកហាងឆេង fruit ណាទេអ្នកគ្នាឥឡូវចេញទៅវិញសិនអ្នកគ្នាខ្ញុំទៅលក់អ្នកគ្នាខ្ញុំមិនមែនមកមើលតម្លៃ fruit ទេមកពូខ្ញុំលក់អ្នកពូឲ្យបានពូឲ្យច្រើនតិចមកអីអឺបាន 1K អ្នកគ្នា 1K ក៏បានដែរអ្នកគ្នាដូចស្អីយើងលួចគេយើងមិនមែនទិញហងអ្នកគ្នាឥឡូវយើងទៅមើលក្នុងនេះសិនអ្នកគ្នាកលោដើម bamboo ចុះស្តុកអ្នកគ្នាអូដើម bamboo ពួកឯងចេញមកតែអញ្ចឹងมันគេចេះរកអ្វីហ្នឹង ខ្លាំងមកតែអ្នកគ្នា មុខឌឺឯងមិនដីលុយទៀតឯង ទិញអត់ចង់បានអ្នកគ្នាមើលមានដើម ពួកឯង ហើយប្រូប្រូគាត់ទៅទិញមេក្រូដាក់សំឡេងឡើងពេញហ្នឹងអ្នកគ្នាឥឡូវយើងកុំខ្វល់យើងទៅដាំដំណាំយើងតទៀតអ្នកគ្នាយើងកុំខលពីគាត់អ្នកគ្នាតែត្រង់ឲ្យស្អាតមើលអូអ្នកគ្នាស្អាតខ្លាំងមែនតើអ្នកគ្នាគេអ្នកគ្នាខ្ញុំដាក់ត្រង់ស្អាតខ្លាំងអ្នកគ្នាឥឡូវខ្ញុំទៅប្រមូលផលផ្លែប៉ោមនេះសិនអ្នកគ្នាកុំឲ្យយប់ហ្នឹងយើងចេញលួចគេគីឡូយើងវិញអ្នកគ្នាឥឡូវខ្ញុំប្រមូលផលអស់សិនអ្នកគ្នាមើលជួយមកឡើងអត់ចង់រួចអ្នកគ្នាខ្លួនឯងខ្ពស់ប៉ុណ្ណឹងដែរអ្នកគ្នាមិនមែន1ម៉ែត្រអឺ50ដូចអ្នកមើលទេអ្នកគ្នាឥឡូវខ្ញុំឡើងបេះសិនអ្នកគ្នាកុំឲ្យខាតអ្នកគ្នាបេះអស់ហ៊ុំមកដើមនោះធំហើយអ្នកគ្នាឲ្យអ្នកគ្នាគៀងខ្លាំងណាស់អ្នកគ្នាឆ្កឹងរហូតអ្នកគ្នាឥឡូវយើងឡើងបេះសម័យអ្នកគ្នាកុំឲ្យអឺចាញ់ចិត្តអ្នកមើលអ្នកគ្នាឡើងបេះអស់និយាយកុំຕົក1 2 3អឹបធ្លាក់ទៀតអើយយកខ្លួនឯងមែនណាមើលអ្នកគ្នាសម័យ1 2 3 OK អ្នកគ្នាចោលហើយអ្នកគ្នាយើងតោងសិន1 2 3 OK អ្នកគ្នាឡើងរួចហើយអ្នកគ្នាខ្ញុំប្រមូលអស់អូបានច្រើនតែអ្នកគ្នាអូម៉ែមើល server អ្នកគ្នាឃើញតែប៉ុណ្្នឹងអ្នកគ្នាទៅទូរស័ព្ទខ្ញុំចាំងខ្ទោះហើយអ្នកគ្នាឥឡូវខ្ញុំទៅប្រមូលផល bamboo ទៅអ្នកគ្នាដូចស្អីដូចជាធំហើយអ្នកគ្នាប្រមូលផលសិនអ្នកគ្នាយកទៅលក់ដើម្បីឲ្យខ្លាចជាអ្នកមានហើយច្រឡំចុចឯណាអ្នកគ្នាឥឡូវទៅលក់សិនឲ្យម៉ានពូមើលអ្នកគ្នាជាមួយក្រោយម៉ានអូអ្នកគ្នាបានអឺ 64K ដែរអ្នកគ្នាមិនអីអ្នកគ្នាប៉ុណ្ណឹងច្រើនទេអ្នកគ្នាឥឡូវខ្ញុំដើរមើលផ្ទះគេតិចសិនអ្នកគ្នាអូអ្នកគ្នាផ្ទះនេះផ្សិតអ្នកគ្នាចាំយប់ហ្នឹងយើងដឹងយើងឯអ្នកគ្នាអឺចេញបាត់អ្នកគ្នាតោះអ្នកឯងហ្នឹងគាត់ណាមើលក៏ចេញដែរអ្នកគ្នាគាត់តែថារកលុយឥឡូវចេញបានអ្នកគ្នាអីអត់តន់ចេញអ្នកគ្នាស្មានតែចេញហើយមិញខ្ញុំឃើញបាត់ផ្ទះមិញស្មានចេញឯតាហេច្រឡំតម្លាក់ចោលរើរើវិញរើវិញអាមនុស្សកំពុងក្រផងអូអ្នកគ្នាផ្ទះគេធំធំណាអ្នកគ្នាអើយដឹងការមានវាសនាទេអ្នកគ្នាឥឡូវដឹងធ្វើស្អីទៀតដែរអ្នកគ្នាយើងញ៉ៃញ៉ៃដែរអ្នកគ្នាទៅឡើងទៅដើមប៉មលេងទីសិនអ្នកគ្នាដូចសារដឹងថាអីអ្នកគ្នាមើលទៅមើលសភាពការសិនអ្នកគ្នាអូយធ្លាក់ទៅវិញទៀតអើយ៉ាងនេះណាខ្ជិលឡើងអ្នកគ្នាខ្ញុំរត់ទៅឆោលើដើមម្ដោះលេងសិនអ្នកគ្នាតាំងសិនអ្នកគ្នាតាំងសិន AFK ចោលអ្នកគ្នាកុំឲ្យអឺញ៉ៃញ៉ៃពេកអ្នកគ្នាឥឡូវតាំងសិននៅហ្នឹងសិនអ្នកគ្នាចាំមើលតិចទៀតចាំយើងកាត់ទៀតអ្នកគ្នាតាំងសិនលេងតិចសិនតើអ្នកគ្នាខ្ញុំទៅមើល stock តិចសិនអ្នកគ្នាចង់ដឹងថាប៉ុន្មានតិចទៀតបានវាដូរ stock ទៀតអ្នកគ្នាមើលពូប៉ុន្មានតិចទៀតដូរ stock ពូសល់ប៉ុន្មានតិចទៀតសល់5 second ទៀតអ្នកគ្នាមើលស្ដល់នៅ1 0អ្នកគ្នាដល់អ្នកគ្នាខ្ញុំទៅទិញ bamboo ទីសិនអ្នកគ្នាដូចជាអត់ឃើញដើមឡចូល stock សោះអ្នកគ្នាឃើញតែ bamboo មួយហើយសមានសិតអត់អ្នកគ្នាចូលមកផ្ទះគេតំណងតំណងណាអ្នកគ្នាឥឡូវខ្ញុំទៅដាំ bamboo ទីសិនអ្នកគ្នាយើងឥឡូវខកជាអ្នកមានតែសារតែ bamboo អ្នកគ្នាអត់ដឹងទៅធ្វើអីអូអ្នកគ្នាមកដើមម្នោះខ្ញុំអ្នកគ្នាបបញ្ញៈអឺ AFK មកផ្លែសិនអ្នកគ្នាឥឡូវដើមម្នោះខ្ញុំបបញ្ញៈអ្នកគ្នាម៉ានគីឡូនេះអ្នកគ្នាចាំមើលនេះឲ្យយើងមើលអ្នកគ្នាម៉ានគីឡូទេបបញ្ញៈអ្នកគ្នាមិនទូចណាអ្នកគ្នាដូចជាខ្ញុំមើលផាន់គេលុយផាន់គេមិញតិចមិនធំដល់ថ្នាក់ហ្នឹងទេអ្នកគ្នាឥឡូវផាន់ខ្ញុំប៉ុណ្ណានេះអ្នកគ្នាថាជាត្រូវជាតិគីមីជើងខ្ញុំអ្នកគ្នាមកពីខ្ញុំទៅឆើលើវាអ្នកគ្នាបានវាធំចឹងអ្នកគ្នាដូចស្អីជើងខ្ញុំខ្ញុំខានអឺគក់បីជើងចិត្ត10000ឆ្នាំហើយអ្នកគ្នាឥឡូវយើងកុំខ្វល់អ្នកគ្នាខ្ញុំទៅមើលដល់ bamboo ខ្ញុំតិចសិនអ្នកគ្នាចង់ដឹងថាវាធំធំអត់នៅអ្នកគ្នាមើលសិនអ្នកគ្នាអេនៅសល់មួយអ្នកគ្នាសល់មួយទៀតអ្នកគ្នាឥឡូវខ្ញុំអង្គុយទីសិនអ្នកគ្នាប្រហែលជាអឺធំឡើយអ្នកគ្នាចាំតិចទៀតវាធំហើយ អរអ្នកគ្នាធំមកអ្នកគ្នាប្រមូលផលសិនអ្នកគ្នាឥឡូវខ្ញុំប្រមូលផលហើយអ្នកគ្នាខ្ញុំទៅលក់ទីសិនអ្នកគ្នាអូយទូរស័ព្ទខ្ញុំគាំងអ្នកគ្នាអើយគាំងខ្លាំងណាស់អ្នកគ្នាឥឡូវខ្ញុំកុំខ្វាយយើងលក់សិនអ្នកគ្នាបានមកអ្នកគ្នាបានអឺ 79K អ្នកគ្នាប៉ុណ្ណឹងច្រើនណាស់អ្នកគ្នា 79K ឥឡូវខ្ញុំទៅមើលផ្ទះគេតិចសិនអ្នកគ្នាអូម៉ែផ្ទះអ្នកចិត្តខាងខ្ញុំធំខ្លាំងណាស់អ្នកគ្នាប្រហែលទៅត្រូវសុំគេអ្នកគ្នាមើលផ្ទះខាងនេះបាត់ម្ដុំអ្នកគ្នាប្រហែលព្រះអចង់ខ្ញុំទៅលួចខាងហ្នឹងអ្នកគ្នាចាំមកដើមម្ដងខ្ញុំអូអ្នកគ្នាបង22គីឡូអ្នកគ្នាមិនតិចទេណាអ្នកគ្នា22គីឡូអ្នកគ្នាបើសិនជាដើមត្រាកោនេះលក់បានថ្លៃងក់អ្នកគ្នា22គីឡូឥឡូវខ្ញុំមើលផ្ទះខ្ញុំតិចសិនអ្នកគ្នាម៉ែអ្នកគ្នាឲ្យមើលដើមម្ដងប៉ុណ្ណានៃអ្នកគ្នាចង់ធំជាងគេចង់ធំជាងឯងអ្នកគ្នានោះអ្នកគ្នាអូយចង់បានដល់មួយសៃផិនគេអ្នកគ្នាមើលអ្នកគ្នាប៉ុណ្ណានៃអ្នកគ្នាបើលក់អីកំណាស់ក៏បាន 100K ជាងដែរអ្នកគ្នាអឺអ្នកចិត្តខាងខ្ញុំចេញបានអ្នកគ្នាថាយកនឹងទៅលុយផ្ទះគាត់អ្នកគ្នាឥឡូវក៏ចេញបានអ្នកគ្នាអូអ្នកគ្នាគៀងខ្លាំងណាស់អ្នកគ្នាអូអ្នកមកថ្មីមកទៀតអ្នកគ្នាហើយទូរស័ព្ទនេះចិត្តខ្ទោះឯអ្នកគ្នាតែមិនអ្នកគ្នាពុះពីគេឧបសគ្គអ្នកគ្នាចាំយប់ហ្នឹងខ្ញុំទៅលុយប៉ុនគេអ្នកគ្នាឥឡូវខ្ញុំបេះដើមមកនោះខ្ញុំសិនអ្នកគ្នានេះអ្នកគ្នា22គីឡូអ្នកគ្នាអើយប៉ុណ្ណានៃអ្នកគ្នាតែប៉ុណ្្នឹងមកជោគជ័យអ្នកគ្នា22គីឡូអ្នកគ្នាមិនមែនតិចទេណាម៉ែអ្នកគ្នាអើយច្រើនខ្លាំងណាស់អ្នកគ្នា22គីឡូឥឡូវចិត្តយកឲ្យអ្នកគ្នាខ្ញុំចេញប្រតិបត្តិការទេសិនអ្នកគ្នាប្រហែលជាទៅលួចដើមអឺផ្ទះចិត្តខាងខ្ញុំអ្នកគ្នាបើមិនទៅលួចអឺអ្នកគ្នាចេញទៅហើយអ្នកគ្នាដូចជាអត់ចង់ឲ្យខ្ញុំលួចមែនអ្នកគ្នាម៉ែផ្ទះនេះអត់មានតែគេដាំអីសោះអ្នកគ្នាអាបែបនេះក្រមែនអ្នកគ្នាឃើញតែដើមអីឃើញដើមឯអ្នកគ្នាឃើញតែលបងអ្នកគ្នាលបងមកកណោអត់យកលុយទៅទិញដើមអីអត់ទេអ្នកគ្នាសុខចិត្តយកលុយទៅទិញលបងអ្នកគ្នាអូអ្នកគ្នាគៀងខ្លាំងណាស់អ្នកគ្នាអូអ្នកគ្នាជំរឿខ្ញុំទៅលួចគៀងខ្លាំងណាស់អ្នកគ្នាអូយគេខំអ្នកគ្នាលុយយកលុយយកអ្នកគ្នាកុំខ្វល់អូអ្នកគ្នាអូស្អីខ្លះអ្នកគ្នាអូខ្ញុំបេះនេះសិនអ្នកគ្នាបេះលឿនផ្លឹបអូម្ចាស់គេមកអ្នកគ្នារត់រត់អ្នកគ្នាអូយគៀងខ្លាំងណាស់អ្នកគ្នាអូយគៀងណាស់អ្នកគ្នាអូយរត់រត់រត់ប្រូខ្ញុំមកប្រូកុំវាយខ្ញុំប្រូប៉ុណ្្នឹងឲ្យខ្ញុំមកអូប្រូគាត់អត់ដេញវាយខ្ញុំមកអ្នកគ្នាគាត់ខ្លាចគេលួចចំការគាត់ដែរអ្នកគ្នាឥឡូវខ្ញុំយកដាក់ទេខ្ញុំតិចសិនអ្នកគ្នាហើយចាំដើរកម្លាំងមើលតិចទៀតចាំណាស់ថាឃើញផ្ទះណាធំធំអញ្ចឹងយើងទៅលួចទៀតសិនអ្នកគ្នាមើលបានម៉ាអ្នកគ្នាបាន73កាក់អ្នកគ្នាតិចខ្លាំងមែនតើអ្នកគ្នា73កាក់ហើយប្រុសនេះសេគេអ្នកគ្នាថាយើងគាត់ឌៀលៀងថាយើងទៅលួចចំការគាត់ឥឡូវគាត់អត់ដាំអីអ្នកគ្នាផាយអញ្ចឹងយ៉ាងស្អីអូអ្នកគ្នាផ្ទះនេះអត់ចាក់សោទេអ្នកគ្នាទៅលួចទីសិនអ្នកគ្នាអូអ្នកគ្នាមើលដើមប៉មគេប៉ុណ្ណានៃអ្នកគ្នាអូកែញអ្នកគ្នាអស់លួចអស់អ្នកគ្នាកុំຕົកលួចអស់ចាំម្ចាស់គេមកយើងគិតទៀតអ្នកគ្នាលួចលួចលួចយើងកុំខ្វល់អ្នកគ្នាយើងលួចអស់អ្នកគ្នាបានអីអីមានអីលួចទាំងអស់អ្នកគ្នាអូម្ចាស់គេមកបរិយអ្នកគ្នាកុំវាយខ្ញុំប្រូប្រូប្រូកុំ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 ប្រូប្រូកុំប្រូងបានអ្នកគ្នាអើយម្ចាស់គេមកតម្ចាស់គេវាយឡើងពោក្បាលអ្នកគ្នាអូអ្នកគ្នាអូផ្ទះអ្នកបើកទៀតអ្នកគ្នាអត់បាត់មែនណាប្រូនេះវិញហើយគាត់ទុកឲ្យចោលលុយតែគាត់ហ្នឹងស្អីអ្នកគ្នាឥឡូវខ្ញុំលួចទៀតអ្នកគ្នាយើងកុំខ្វល់អូអ្នកគ្នាបានពីរដើមអ្នកគ្នារត់ចូលផ្ទះអ្នកគ្នាយើងកុំទុកអូមានអ្នកមកអ្នកគ្នាអូមែនម្ចាស់គេអ្នកគ្នាអេកុំវាយខ្ញុំប្រូអេប្រូកុំវាយខ្ញុំប្រូមែនផ្ទះប្រូឯណាប្រូអើយប្រូយ៉ាប់មែនអ្នកគ្នាមែនផ្ទះគាត់ហ្នឹងគាត់ធ្វើបារម្ភជាងផ្ទះគាត់ទៀតអ្នកគ្នាឥឡូវយើងទៅមើល fruit អីគេចូល stock សិនអ្នកគ្នាមើលដាក់មកបូចូល stock អ្នកគ្នាអូអ្នកគ្នាផ្លែតាពាំង3ជូរចូល stock អ្នកគ្នាហើយ mango ទៀតឥឡូវយើងទៅទិញបាំបូសិនអ្នកគ្នាដូចស្អីយើងមិនមែនជាអ្នកមានដូចគេអ្នកគ្នាអឺអត់តន់ឃើញផ្លែឈើល្អចូល stock អ្នកគ្នាឥឡូវខ្ញុំទៅមើលហាងឆេង fruit តិចសិនអ្នកគ្នាអូអ្នកគ្នាផ្លែទៅតឹមឲ្យផ្លែម្នោះអ្នកគ្នាលក់ម្នោះចោលសិនអ្នកគ្នាបានមែនអត់គុណពីរយើងប្រហែលបានថ្លៃអ្នកគ្នាបាន 2K អ្នកគ្នាមិនអី 2K ក៏យកដែរអ្នកគ្នាឥឡូវខ្ញុំទៅដាំតិចសិនអ្នកគ្នាអូខ្ញុំច្រឡំមិនហ៊ានណាអ្នកគ្នាឥឡូវខ្ញុំយកទៅដាំសិនអ្នកគ្នាតែឥឡូវនេះ OK អ្នកគ្នាអូត្រង់ស្អាតខ្លាំងមែនតើអ្នកគ្នាអូម៉ៃគៀងខ្លាំងមែនតើអ្នកគ្នាទូរស័ព្ទខ្ញុំទុកនៅចង់រួចអ្នកគ្នាប្រហែលទៅទិញទូរស័ព្ទថ្មីអងបានអ្នកគ្នាឥឡូវខ្ញុំមើលប្រមូលផលដាំប៉មតិចសិនអ្នកគ្នាដូចសៃប៉មខ្ញុំដូចជាចិត្តពេញវ័យឯអ្នកគ្នាឥឡូវខ្ញុំដើរប្រមូលសិនអ្នកគ្នា អូអ្នកគ្នាអើយនៅចិត្តគ្នាគេមានគូហើយដើមប៉មក៏មានគូដែរអ្នកគ្នាអើយនៅឡើយតែខ្ញុំអ្នកគ្នាអូ Rambo អ្នកគ្នាប៉ម Rambo អ្នកគ្នាមកអ្នកគ្នាបានប៉ម Rambo កប់សេរីរីរីអ្នកគ្នាឥឡូវខ្ញុំមើលសិនអ្នកគ្នាអូដើមខ្ញុំដើមហ្នឹងអ្នកគ្នាតាមពិតដើមនេះអ្នកគ្នាដើមដបងយៈអ្នកគ្នាសំអានដើមគេអ្នកគ្នាតាមពិតដើមដបងយៈសោះអ្នកគ្នាអូអ្នកគ្នាអ្នកចិត្តខាងខ្ញុំចេញហើយអ្នកគ្នាពូមកថ្មីទៅអ្នកគ្នាតែនេះរៀងក្រនជាងលើកមុនអ្នកគ្នាចាំខ្ញុំទៅលុយខ្ទេចអ្នកគ្នាឥឡូវយើងទៅលក់ fruit យើងចោលអស់សិនអ្នកគ្នាបានម៉ានណាអឺបានម៉ានពូបាន 80K អ្នកគ្នាខ្វះតែបន្តិចទៀតអ្នកគ្នាយើងគ្រប់ challenge យើងហើយអ្នកគ្នាឥឡូវអឺខ្ញុំទៅរត់លេងតែខ្ញុំតិចសិនអ្នកគ្នាដូចសៃអឺអត់តដល់ stock អ្នកគ្នាអញ្ចឹងខ្ញុំនឹងធ្វើអីមានតែរត់លេងអង្គុយលេងអ្នកគ្នាតើអ្នកគ្នាបន្តពី AFK មកយកអ្នកគ្នាខ្ញុំទៅមើល stock នេះសិនអ្នកគ្នាចង់ដឹងថាប្រហែលទីទៀតបានវីដេអូ stock អ្នកគ្នាឥឡូវខ្ញុំដើរទៅមើលសិនអ្នកគ្នាមើលអឺខ្វះប្រហែលទៀតពូអឺខ្វះប្រហែលខ្វះ17នាទីទៀតអ្នកគ្នាឥឡូវដល់ stock ឲ្យអ្នកគ្នាខ្ញុំទៅទិញ bamboo ថែមសិនអ្នកគ្នាទិញអស់អ្នកគ្នាជាកុំតុកសំមួយទិញប្រហើយមកអ្នកគ្នាតើអ្នកគ្នាយើងទៅដាំតទៀតអ្នកគ្នាយកទៅដាំសិនអ្នកគ្នាអូយគៀងខ្លាំងណាស់អ្នកគ្នាអើយឃើញអ្នកគ្នាខ្ញុំខំពូគេក្រអូបអាសាអ្នកគ្នាអញ្ចឹងអ្នកគ្នាកុំភ្លេចចុច like subscribe ឲ្យខ្ញុំផងអ្នកគ្នាឥឡូវខ្ញុំទៅមើលតាមបណ្ដោយខ្ញុំតិចសិនអ្នកគ្នាប្រមូលផលបានហើយអ្នកគ្នាឥឡូវដូចជានៅទេអ្នកគ្នាខ្ញុំអង្គុយមើលតិចសិនអ្នកគ្នាអូអ្នកគ្នាខ្ញុំឡើងទៅបេះផ្លែប៉ោមតិចសិនអ្នកគ្នាប្រហែលជាធំហើយអ្នកគ្នាមើលឡើងទៅបេះសិនអ្នកគ្នាមើលឡើងចង់រួចវិញ OK លោតមកនេះលោតមកនេះកុំធ្លាក់អូអ្នកគ្នាចង់គៀងអ្នកគ្នាគៀងតិចតិចអ្នកគ្នាទូរស័ព្ទខ្ញុំឥឡូវយើងបេះដើមប៉ោមទៅលក់អស់អ្នកគ្នាយីបើច្រឡំទៅដើមប៉ោមអ្នកគ្នាផ្លែប៉ោមច្រឡំទៅដើមប៉ោមផ្លែអ្នកគ្នាអីមកអីប្រូមកអីមកអីមកអីសួរទៅមកអីមកធ្វើអីមកធ្វើអីឈីចុយបាទទៅទៀតមកទៅអីហោះស្ទុយអ្នកគ្នាឥឡូវខ្ញុំប្រមូលផលយកទៅលក់សិនអ្នកគ្នាបានម៉ានណប៉ុណ្ណឹងដឹងអាជោគជ័យអ្នកគ្នា 20K តែមិនដឹងអ្នកគ្នាឥឡូវមើលសិនអ្នកគ្នាអូយអ្នកគ្នាសម្បីតែបែបក៏វាលេងចង់លក់អសខ្ញុំទៀតអ្នកគ្នាតោះអ្នកគ្នាជឿលើបានម៉ានបានម៉ានថ្លៃតិចមកឲ្យក្លឹបអ្នកគ្នាបាន 90K អ្នកគ្នានៅខ្វះតែបន្តិចទៀតទេអ្នកគ្នាយើងប្រគ្រប់ challenge ហ្នឹងហើយអ្នកគ្នាតោះអ្នកគ្នាយើងទៅមើល stock ទេសិនអ្នកគ្នាអូយគៀងណាស់អ្នកគ្នាឥឡូវចង់មើល stock ទេសិនអ្នកគ្នាសង្ឃឹមតើមាន bamboo ចូល stock អញ្ចឹងអ្នកគ្នាតោះអូជើក្រោមមកអូអ្នកគ្នា bamboo ចូល stock មកអ្នកគ្នាទិញប្រហើយប្រយអ្នកគ្នាទិញអស់អ្នកគ្នាយើងកុំទុកដូចជាអត់ឃើញដើមចូល stock ល្អសិនអ្នកគ្នាតើអ្នកគ្នាឥឡូវខ្ញុំទៅឆែកខាងឆេង fruit ទីសិនអ្នកគ្នាដូចជាអត់ឃើញដើម bamboo គុណ2អ្នកគ្នាឥឡូវអឺខ្ញុំទៅដើម bamboo ថែមតិចសិនអ្នកគ្នាតែយើងដាក់កន្លែងហ្នឹងឯអ្នកគ្នាដៃត្រង់ឲ្យស្អាតអ្នកគ្នាអូអ្នកគ្នារៀងវីតិចបាត់អ្នកគ្នាឥឡូវខ្ញុំទៅបេះដើមដបងយកសិនអ្នកគ្នាឯអ្នកគ្នាដើមនេះបេះបានអ្នកគ្នាឥឡូវបេះអស់យើងកុំຕົកអ្នកគ្នាដើម្បីក្លាយជាមហាស្ថីយើងត្រូវតែបេះឥឡូវយើងបេះដើមប៉មតិចសិនអ្នកគ្នាច្រឡំដើមផងអ្នកគ្នាផ្លែប៉ោមច្រឡំទៅដើមប៉មអ្នកគ្នាបេះផ្លែប៉ោមទៅចេញដើមប៉មណាទេអ្នកគ្នាចេះមានទេខ្ញុំអ្នកគ្នាប្រហែលជាខ្ញុំមានតែខ្ញុំទេអ្នកគ្នាអច្ឆរិយៈមនុស្សអ្នកគ្នាផ្លែប៉ោមហៅដើមប៉មអ្នកគ្នាឥឡូវខ្ញុំបេះអស់សិនអ្នកគ្នាតោះប្រមូលផលហើយអ្នកគ្នាយើងទៅអឺបេះដើម bamboo ទីសិនអ្នកគ្នាដោយសារខ្ញុំឃើញវាធំហើយអ្នកគ្នាបេះអស់អ្នកគ្នាផាយាលក់បែបហ្នឹងផាយាបាន 100K អ្នកគ្នាឥឡូវលក់ទីសិនអ្នកគ្នាហើយបានបានបានអូអ្នកគ្នាគ្រប់ 100K មកអ្នកគ្នាឥឡូវគ្រប់ 100K អ្នកគ្នាខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងសិនអ្នកគ្នាចាំថ្ងៃស្អែកយើងនឹងមកតផាតយើងតទៅមុខទៀតអ្នកគ្នាហើយខ្ញុំក៏សូមអធិស្ឋានអ្នកគ្នាដែរអ្នកគ្នាដោយសារទូរស័ព្ទខ្ញុំវារៀងតាក់អ្នកគ្នាអញ្ចឹងវីដេអូហ្នឹងរៀងតាក់តាក់មកមកឲ្យអ្នកគ្នាអញ្ចឹងសង្ឃឹមថាអ្នកគ្នាអធិស្ឋានខ្ញុំផងអ្នកគ្នាហើយអារឿងខានវីដេអូលើកក្រោយខ្ញុំនឹងធ្វើវាឲ្យទៀងទាត់ជាងនឹងទៀតអ្នកគ្នាអញ្ចឹងជម្រាបលាអ្នកគ្នា bye bye.